หาสานะโมตัสสะพุทโธอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะลังสารนังเจตนามิสัมยังสารนังเจตนามิอุตยังเปปตุยังสารนังเจตนามิอุตยังเปปุตยังสารนังเจตนามิอุตยังเปทองมังสารนังเจตนามิอุตยังเปทองมังสารนังเจตนามิอุตยังเปสังฆังสารนังเจตนามิอุตยังเปสังฆังสารนังเจตนามิอุตยังเปปุตยังสารนังเจตนามิอุตยังเปปุตยังสารนังเจตนามิอุตยังเปธรรมังสารนังเจตนามิอุตยังเปธรรมังสารนังเจตนามิอุตยังเปสังฆังสารนังเจตนามิอุตยังเปสังฆังสารนังเจตนามิอุตยังเปปัญญาทันเด
นะโมเตสัพพะพุทธะนังอัปปันนานังมะเอตังนังตัณหังกะโรวิโรเมสังฆังมหายะโตสารนังกะโรโลกัยโตติปังสะโลจะกังสะโลโตปัญโยสัพพะโมโครังกะไลมาตังเวตังจะสาจะโลกาปังวาตามเสียวะเวอภัยมาตังโมเทอะโมจะเตยะยะตังเสียยังอะเวรังอะสัมมาตังพระสัญญารังเดชโนภาสัจจาโมภาจาปัสสะสะเวกะธัมโมโคเอตังสัพพะโลกะโลวัจโยจัตตาโตอะนะอิมาเทโสอุปะโตระโตเสโรจะปัจเจโยโรระอุปะโมเตตังตันเตยะจัมเมตะโตจะปัจเจโกโกเรโตอะนะโตตะทานะจะปัจจังปัตมาจะเรตังเจเจนะโมโยปะเรอะอัปปะวะเรยัง โนยะโตวิโนหันตัสสะเปตาตานะวันโตสะเทตาตาเยเตติตานะโตตาเตตัสสะวะภาวะภาวะอะตะวะเตสะติเขียวเยมะหัมปาวิหามัยชนะโพเตตะตะตะเทสัจจตะวะเทสุเทวตายาสานัมปะเตโกนอนเตยังจะเวสาเรยัมปุเรโรเกียมโนสัตเตนะสังโฆตังเตวิยัมเปยังเสปัมมังตระเทียเปเสปะตัมปังยะนามาเอยันนิยพุตตานิสัมมาจัตตานิปุมมานิปัญญาอันตะเลเกตัสสะยะตังเตวัมมันโนสัพพุนิตังพุทธังธัมมังสังฆังนะนะสา กาย
ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมะโทรัตนัตยัสสะวันตุตุชมព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទិសដៅប្រជុំ3នៃព្រះត្រៃរតន៍ពោលគឺព្រះពុទ្ធរតនៈមួយពោលគឺព្រះអង្គរតនៈមួយពោលគឺព្រះសង្ឃរតនៈមួយដែលជារតនៈឯកដ៏ឧត្តមកម្មតើពុកក្នុងលោកនេះរករតនៈណាមកព្រាបទៅឲ្យត្រង់ស្មើនឹងរតនៈទាំង3នេះពុំបានដែរដោយសេចក្តីគោរពជ្រះថ្លាសពប្រការសពវេលាមើលលើសូមក្រាបថ្វាយបង្គំចំពោះព្រះឧបជាវត្តប្រឡងដែលព្រះអង្គមានព្រះវត្តមានជាគង់ជាអធិបតីនៅក្នុងគេហដ្ឋាននៃកម្មកៈម្ចាស់ដើមទានឧបាទកាលាយដែលគាត់ពុញព្រួយដើមជាបឋមជាប្រធាននៅក្នុងកម្មវិធីបុណ្យនេះខ្ញុំប្រកាសណាសូមប្រវត្តិគុំចូលជាដោយសេចក្តីគោរពជ្រះថ្លាដល់ใจក្នុងសាសនា
នៅក្នុងធ្វើការចាប់វល់គុំពុទ្ធព្រះចៅតកាវត្តសម្រោដែលព្រះអង្គជួយប្រវត្តិមានជាគុំអង្គជួយតែដោយក្តីបរិបទក្រែងពីក្នុងកណានៅក្នុងធ្វើការប្ររពរដ្ឋអានចំពោះលោកអ្នកវិទ្យាយើងពហុចូលវត្តសម្រោព្រះចៅអធិការវត្តភ្នំប៉ែនព្រះចៅតកាវត្តក៏ការនឹងវិទ្យាល័យវត្តត្រាំត្រូលដែលមានប្រវត្តិមានអំពីនៅក្នុងទីនេះដោយសេចក្តីប្រប្រែពីកម្មការនៅក្នុងកម្លាំងចូលដល់ចាស់ណាទួទទួលតាមបុណ្យប្រងទាំងមានរោគដែលពីពុទ្ធបរិស័ទដោយចាស់ចាស់គណៈកម្មការបានចូលទៅជួយអប់រំគ្រប់គ្រងពីអាចារ្យសម្បត្តិនៅក្នុងកម្មវិធីគាត់នេះជំនួយថ្ងៃនេះត្រូវនឹងដៅកៅប្រមូលការហើយបុព្វភេទឆ្នាំ2019ពុទ្ធសករាជ2569ត្រូវថ្ងៃទី29ខែ11ឆ្នាំ2025ហើយកម្មការចំណាក់ពីក៏បានលើកឡើងធ្វើជាបុណ្យចក្រមាប្រទានបានទៅទូលនៅក្នុងបុគ្គលជួបចំពោះលោកហើយលោកបានទទួលអភិការស្លាប់បាត់បង់ជីវិតយ៉ាងលោកនេះប្រចាំលោកខាងមុខហើយយើងទាំងអស់គ្នាតែជានៅពុទ្ធសាសនាតែទៅដល់ជាទីផ្សេងតែប្រព្រឹត្តជានៅកម្មហត្ថផលជារងទៅចូលដល់សត្វឡាយទោះបីមានការមកបានតែការអ្វីមួយផ្សេងណាក៏ដោយក៏វិជ្ជាជាពុទ្ធបរិស័ទតែគោរពបានមានការរួមដៃពុទ្ធផងអំពីបានកុសលទាំងឡាយចំពោះបានទេបងណាជាងហើយយើងរស់នៅសប្តាហ៍អាស្រ័យដល់ជួររលូនទៅបាននោះគឺយើងពឹងផ្អែកទៅលើបុណ្យកុសលទាំងអស់គ្នាណាបងណាតែបើយើងខ្វះបុណ្យទេគឺមិនអាចមកអង្គុយនៅក្នុងទីនេះបានទេណាជាងហើយយើងនឹងខំបំពេញបុណ្យកុសលហើយសេចក្តីសុខទាំងឡាយនេះគឺព្រះអង្គសេចក្តីប្រាប់យើងហើយសេចក្តីសុខមិនក្រៅអ្វីគឺបុណ្យកុសលណាហើយបើយើងខ្វះបុណ្យកុសលបានមានការទុកលំបាកផ្សេងតាមពីជីវិតរស់នៅជំងឺចង្កាត់ផ្សេងមកប្រឹងព្រៀននៅការរបស់យើងរោគណាទៅទៅទេណាហើយយើងទៅអស់គ្នាទៅតែអស់នោះព្រះអង្គទៅតែដល់សត្វតាណាគុំណាទេតោគ្នាទៅទឹកពលយ៉ាងណាការក្រីចុកទាំងឡាយក្រៅអ្វីទីក្រីចុកមិនក្រៅឬក្រីក្រៅទេណាចូលដាក់ក្នុងបំពេញរបស់កុសលBye.
Hãy
ពុនជានុភាវេញាដោយអានុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាស្ត្រធម្មមាននុភាវេញាដោយអានុភាពនៃព្រះអង្គទាំងពួងសាស្ត្រធម្មមាននុភាវេញាដោយអានុភាពនៃព្រះសង្ឃទាំងពួងសាស្ត្រមួយគ្រូក៏ខាងមួយគ្រូអ្នកអង្គតែចម្រើនជា500គ្រាប់ក៏ខាងមួយគ្រូអ្នកអង្គ2អង្គចម្រើន500 2អង្គ500មកមួយគ្រូក៏ខាងមួយគ្រូអ្នកផ្នែកកម្មចំណានព្រះបរិប500ធម្មទាន500តាមេគ្រូអ្នកពោសម្រាប់ចំណានព្រះបរិប500ក៏ខាងមេគ្រូ